ើអ្នកធ្លាប់លេងអ្វីដែលតាក់ទងនឹងវិញ្ញាណបិសាចដែរឬទេនៅក្នុងប្រទេសរបស់យើងមានល្បែងលេងតាក់ទងនឹងវិញ្ញាណច្រើនណាស់ដូចជាខ្មោចកំប៉ុងខ្មោចសំឡីឬដុតធូបហើយដើរជុំវិញវត្ថុអ្វី៣ជុំហើយអនមើលតាមប្រឡោះជើងអ្នកនឹងអាចឃើញខ្មោចបើទីនោះមានវិញ្ញាណបិសាចនិយាយតាមត្រង់ទៅចុះចំពោះខ្ញុំផ្ទាល់ខ្ញុំមិនហ៊ានលេងទេព្រោះវាមិនមែនជារឿងដែលសប្បាយឡើយខ្ញុំឃើញមិត្តភក្តិខ្ញុំលេងល្បែងទាំងនោះដែរហើយពួកគេបានស្រែកហើយក៏រត់សើចខ្ញុំមិនដឹងថាគេឃើញអ្វីមែនឬក៏យ៉ាងណានោះទេតែពេលដែលពួកគេលេងមើលទៅវាហាក់ដូចជាសប្បាយណាស់ចុះអ្នកវិញធ្លាប់លេងល្បែងអ្វីដែរឬទេដែលតាក់ទងនឹងវិញ្ញាណបិសាចជាស្ដែងដូចជារឿងដែលខ្ញុំនឹងលើកយកមកនិយាយនៅពេលនេះគឺតាក់ទងនឹងការប្រើប្រាស់របស់ម្យ៉ាងតាក់ទងនឹងវិញ្ញាណដែរតែនៅក្នុងរឿងនេះដូចជាគួរឲ្យខ្លាចណាស់វាគ្មានចំណុចអ្វីដែលគួរឲ្យចង់សើចនោះឡើយតែមុននឹងចូលដល់រឿងនេះខ្ញុំសូមអ្នកទាំងអស់គ្នាជួយចុច Subscribe និងដាក់កណ្ដឹងមួយផងរឿងនេះមានចំណងជើងថាបាទជប់សិនខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាមិនភ្លេចចុច Subscribe ហើយដាក់រូបកណ្ដឹងរឿងនេះមានចំណងជើងថាអូចា The Origin of Evil បាននិយាយជាភាសាខ្មែរគឺបានន័យថាក្តារអូចាប្រភពនៃវិញ្ញាណបិសាចខ្ញុំមានអារម្មណ៍ថាព្រឺខ្នងដល់ពេលថតសម្លេងតាក់ទងនឹងវីដេអូនេះបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយូរសូមចូលទៅដល់សាច់រឿងរបស់យើងតែម្ដងរឿងនេះគឺបានចាប់ផ្ដើមឡើងនៅឆ្នាំ1967នៅទីក្រុង Los Angeles ស្ត្រីមេម៉ាយវ័យក្មេងម្នាក់ឈ្មោះ Ali ធ្វើការនៅផ្ទះជាក្រុងរបស់នាងដែលតាក់ទងនឹងវិញ្ញាណចូលរួមដោយកូនស្រីរបស់គាត់ឈ្មោះ Bolina អាយុ15ឆ្នាំនិង Dory អាយុ9ឆ្នាំហើយរបររកស៊ីរបស់ពួកគេនោះគឺគ្រាន់តែជាការបោកប្រាស់ប៉ុណ្ណោះក្រុមគ្រួសារទាំងមូលនៅតែមានការកាត់ទុកចំពោះមរណភាពរបស់ Roger ប្តីរបស់ Ali និងឪពុករបស់កូនកូននាងតាមយោបល់ធម្មតារបស់ Lina Ali ដែលជាម្ដាយបានបញ្ចូលក្តារអូចាទៅក្នុងការតាក់ទងនឹងវិញ្ញាណខ្លាំងៗរបស់នាងតែជារឿងដែលនឹកស្មានមិនដល់គណៈពេលដែលនាងប្រើប្រាស់ក្តារអូចានោះនាងបានតាក់ទងនឹងវិញ្ញាណខ្មោចដោយមិនដឹងខ្លួនដែលវិញ្ញាណនោះឈ្មោះថា Marcus បានចាប់ផ្ដើមចង់ចូលខ្លួនក្រូនសៃរបស់នាងឈ្មោះ Dory នេះក៏ប្រហែលដោយសារ Dory បានសាកល្បងប្រើប្រាស់ក្តារនេះដើម្បីចង់តាក់ទងនឹងប៉ារបស់នាងដែរទឹកវិញ្ញាណខ្មោចនោះអាចចេញមកបាន Ali ទទួលបានការជូនដំណឹងពីធនាគារថានឹងធ្វើការរឹបអូសយកទ្រព្យសម្បត្តិនៅផ្ទះរបស់ពួកគេ Dory ដែលជាកូនស្រីបានព្យាយាមតាក់ទងជាមួយក្តារនោះដើម្បីរកជំនួយដោយជឿជាក់ថានាងកំពុងតែតាក់ទងជាមួយឪពុករបស់នាងដែលបានស្លាប់នោះវិញ្ញាណនោះបាននាំនាងទៅបន្ទប់សម្ងាត់មួយដែលនៅពីខាងក្រោយជញ្ជាំងបន្ទប់ក្រោមដីនោះមានផ្ទុកកាបូបលុយនៅពេលដែលនាងឲ្យប្រាក់នេះទៅម្ដាយរបស់នាងក្រុមគ្រួសារនោះក៏បានចាប់ផ្ដើមប្រើក្តារនោះដើម្បីតាក់ទងវិញ្ញាណនោះដោយជឿថាពួកគេអាចតាក់ទង Roger ដែលជាប្តីរបស់ Ali បាននៅពេលដែលក្តារនោះបានឆ្លើយនឹងសំណួរដែលមានតែ Roger ប៉ុណ្ណោះដែលអាចឆ្លើយបាននោះវាបានធ្វើឲ្យ Ali រំភើបចិត្តជាខ្លាំងនិងចាប់ផ្ដើមជឿថានាងកំពុងមានទំនាក់ទំនងជាមួយប្តីដែលស្លាប់របស់នាងមិនយូរប៉ុន្មាន Dory ត្រូវបានកាន់កាប់ដោយវិញ្ញាណបិសាចនោះLina ដែលកំពុងសង្កេតឃើញរឿងប្លែកៗដែលបានផ្លាស់ប្ដូររបស់ប្អូនស្រីរបស់នាងនាងក៏បានរកឃើញនៅឯកសារដែលសរសេរដោយ Dory ជាភាសាប៉ូឡូញបានយ៉ាងល្អហើយវាជាភាសាដែលនាងមិនចេះទៀតដូច្នេះក៏នាងបានយកឯកសារនោះទៅឲ្យលោក Tom ដើម្បីបកប្រែដោយមានការបារម្ភថាមិនស្រួលលោកឪពុក Tom បានមកជួបជាមួយនឹងគេសម្រាប់វគ្គការប្រើប្រាស់ក្តារអូចានោះដែលតាក់ទងនឹងភរិយាដែលស្លាប់របស់គាត់គឺឈ្មោះ Gloria ទោះបីជាការទស្សន៍ទាយតាមរយៈក្តារអូចានេះហាក់ដូចជាជោគជ័យក៏ដោយលោកឪពុក Tom បានបញ្យល់ដល់ Ali និង Lina ថា Dory មិនបានតាក់ទងជាមួយ Gloria ទេ
ផ្ទុយទៅវិញសម្រាប់រាល់សំណួរដែលគាត់បានសួរនាងនាងបានប្រាកាមើលគំនិតរបស់គាត់ហើយឆ្លើយម្ដងហើយម្ដងទៀតនៅចម្លើយដែលគាត់កំពុងគិតនៅក្នុងគំនិតរបស់គាត់ប៉ុណ្ណោះគឺនាងមិនបានតាក់ទងជាមួយនឹងវិញ្ញាណខ្មោចណាមួយទេគាត់ក៏បានបង្ហាញអត្ថបទដែលនាងបានសរសេរវាជាភាសារបស់ជនអន្តរប្រវេសន៍ប៉ូឡូញឈ្មោះម៉ាគូដែលត្រូវបានចាប់យកទៅពិសោធន៍ក្នុងកំឡុងពេលសង្គ្រាមលោកលើកទី2ដោយវិជ្ជបណ្ឌិតម្នាក់ដែលបានធ្វើការពិសោធន៍ទៅលើរូបគាត់និងអ្នកដែលបានជាប់ឃុំដតីទៀតនៅក្នុងបន្ទប់ក្រោមដីនេះវិញ្ញាណទាំងនេះអាចដឹងនៅចម្លើយដែលមានតែលោករ៉កហ្គើទេដែលដឹងនោះនេះក៏ដោយសារតែពួកគេឃ្លាំមើលក្រុមគ្រួសារនេះតាំងតែពីពួកគេបានរើចូលមកនៅថ្ងៃដំបូងម្ល៉េះទន្ទឹមនឹងនេះដូរីក៏បានធ្វើការសម្លាប់មិត្តប្រុសថ្មីរបស់លីណាគឺម៉ៃគីយ៉ាងសាហាវពេលដែលគាត់មកលេងលីណានៅពេលពួកគេរកឃើញសាកសពរបស់មីលគីដែលត្រូវបានព្យួរកនោះលោកឪពុកថមអាលីនិងលីណាបានភ័យស្លន់ស្លោរត់ទៅដុតក្តារអូចានៅក្នុងឡឪពុកថមបានរកឃើញបន្ទប់សម្ងាត់ដែលធ្វើការពិសោធន៍នោះហើយត្រូវបានកាន់កាប់ដោយវិញ្ញាណបិសាចដែលសាហាវទៅហើយគាត់បានវាយប្រហារលើអាលីនិងលីណាដោយវិញ្ញាណខ្មោចនោះជំរុញប៉ុន្តែភ្លាមៗនោះក៏បានមើលឃើញច្បាស់លាស់វិញតែជាអកុសលគាត់ត្រូវបានសម្លាប់ដោយដូរីអាលីត្រូវបានចាប់យកខណៈដែលវិញ្ញាណរបស់រ៉ូហ្គើបានបីលីណាដែលសន្លប់ទៅលើគ្រែរបស់នាងដោយនឹកឃើញរឿងនៅមុននេះបន្តិចដោយមាត់តុក្កតារបស់នាងត្រូវបានដេញផ្ចិតដោយវិញ្ញាណរបស់ឪពុកនាងដូច្នេះដើម្បីអាចបិទសម្លេងវិញ្ញាណខ្មោចនេះបានលីណាដឹងថានាងត្រូវតែបិទមាត់របស់ដូរីដើម្បីបិទសម្លេងរបស់វិញ្ញាណនិងបញ្ចប់អំពើអាក្រក់នោះនាងប្រយុទ្ធនឹងវិញ្ញាណអាក្រក់ដែលបានចូលខ្លួនប្អូនស្រីរបស់នាងហើយចាប់ដេញបិទមាត់របស់នាងតែជាអកុសលណាស់ការធ្វើបែបនេះបានធ្វើឲ្យប្អូនស្រីរបស់នាងដូរីបានស្លាប់ខណៈពេលដែលនាងកំពុងតែដេញមាត់នោះខ្មោចដូរីបានភ្ញាក់ឡើងហើយរកលេចចេញមុខមកគេទាំងពីរអ្នកឪពុកកូនក៏បានជួបជុំគ្នាលីណាបញ្យល់ប្រាប់អាលីដែលជាម្ដាយថានាងត្រូវតែដេញមាត់ដូរីដើម្បីបញ្ឈប់សម្ដីនោះបន្ទាប់មកវិញ្ញាណទាំងនោះបានហោះសន្ធឹកចូលទៅក្នុងលីណាវិញម្ដងហើយនាងបានចាក់អាលីដែលជាម្ដាយរបស់នាងដោយកំបិតដែលបណ្ដាលឲ្យគាត់ស្លាប់ភ្លាមៗវិញ្ញាណក៏បានចេញពីលីណាហើយលីណាក៏បានភ្ញាក់ខ្លួនហើយនាងដឹងនៅអ្វីដែលនាងបានធ្វើអាលីប្រាប់ថាវាមិនមែនជាកំហុសរបស់នាងទេតែវាជាកំហុសរបស់នាងដែលជាម្ដាយផ្ទាល់នោះសម្រាប់ការប្រព្រឹត្តក្តារនោះហើយក៏បានប្រាប់លីណាផងដែរថានាងស្រឡាញ់កូនស្រីរបស់គាត់ណាស់ក្រោយមកអាលីបានឃើញរ៉ូហ្គើនិងដូរីរីករាយជួបជុំគ្នាបន្ទាប់ពីនាងបានស្លាប់ហើយនាងបានសល់ទុកលីណាឲ្យនៅតែឯងហើយមានបញ្ហាផ្លូវចិត្តលីណាក្រោយមកត្រូវបានស្នាក់នៅក្នុងមន្ទីរពេទ្យផ្លូវចិត្តពីបទឃាតកម្មសម្លាប់ម្ដាយនិងប្អូនស្រីរបស់នាងនាងប្រាប់គ្រូពេទ្យថានាងដឹងថានាងនឹងមិននៅម្នាក់ឯងទេនៅពេលដែលលីណាទុកនៅក្នុងបន្ទប់មន្ទីរពេទ្យផ្លូវចិត្តរបស់នាងនាងបានហែកកំរាលព្រំពាក់កណ្ដាលដើម្បីឲ្យឃើញកំរាលអិតនិងបង្កើតក្តារអូចាដោយខ្លួនឯងដោយប្រើឈាមរបស់នាងសម្រាប់អសរនិងកែវមួយដែលមានរាងជារង្វង់ដើម្បីធ្វើជានិមិត្តសញ្ញាអូចាអូខតលីណាប្រើក្តារនោះបណ្ដោះអសន្នដើម្បីកោះហៅវិញ្ញាណដូរីដែលទទួលបានជោគជ័យក្នុងការហៅវិញ្ញាណម៉ាគូដែលប្រើរូបរាងដូរីប៉ុណ្ណោះ47ឆ្នាំក្រោយមកលីណាដែលមានវ័យចំណាស់ហើយមានអ្នកមកលេងនាងដែលបានអះអាងថាអ្នកនោះគឺជាក្មួយស្រីរបស់នាងអរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា